បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូបាទធ្វើបົດបង្ហាញអំពីរបៀបនៃការប្រើប្រាស់ប្រភេទសោនកាត K500 ក៏ដូចជា K500 FM បាទឥឡូវនេះកុំអោយខាត់ពេលយូរយើងនាំគ្នាទៅមើលពីរបៀបដោតដោយជាមួយមុនសិនបាទបាទឥឡូវខ្ញុំសូមរៀបរាប់ផ្នែកខាងក្រោយបាទពីខែស្ដាំដៃខ្ញុំជាមួយមុនបាទ នេះគឺជារត់ লাই បាទ লাই 1 লাই 2នេះគឺសម្រាប់ লাই ទៅ Facebook ឬមួយក៏ថតចូលទៅក្នុងទូរស័ព្ទតាមរយៈកាមេរ៉ាបាទតាមរយៈកម្មវិធីថតសម្លេងផ្សេងផ្សេងបាទហើយសម្រាប់ទូរស័ព្ទ iPhone ហើយនិង Samsung យើងអាចថតកាមេរ៉ា original របស់វាតែម្ដងបាទក្រៅពី iPhone ហើយនិង Samsung យើងត្រូវ download កម្មវិធីជំនួយបាទឈ្មោះកម្មវិធី Viva Video បាទរឿងមួយក៏កម្មវិធី Fimigo បាទរបស់ມັນតបមកទៀត Assess Companionment គឺសម្រាប់រុនចាក់ភ្លេងចូលដោយมันចាំបាច់ប្រើ Bluetooth បាទឧទាហរណ៍ចាក់ពីអកបាទពីកុំព្យូទ័រឧបករណ៍ណាដែលគ្មាន Bluetooth បាញ់បញ្ចូលទៅវាគឺយើងអាចដោតតាមខ្សែនេះបានបាទខ្សែឡាយហើយនឹងខ្សែចាក់ភ្លេងបញ្ចូលនេះគឺយើងអាចប្រើជាមួយគ្នាបានបាទ ខ្សែប្រភេទខ្សែសមាន3កំណាត់បែបនេះបាទអញ្ចឹងយើងអាចប្រើជាមួយនឹងឡាយក៏បានថតក៏បានចាក់ភ្លេងចូលក៏បានខ្សែនេះយើងអាចភ្ជាប់ទៅ speaker ប្រភេទពួក JBL ពួកមញ្ញឡានបាទក៏ដូចជា speaker ទូចៗសាមញ្ញទៀតដែលមានអស AUX បាទរุ่น AUX អញ្ចឹងយើងអាចប្រើខ្សែនេះបានច្រើន បាទច្រើនមុខងងីមែនតើបាទបន្តមកទៀតគឺរុន speaker បាទ speaker នេះគឺសម្រាប់បញ្ចេញសម្លេងទៅកាន់ speaker ទៅកាន់កាសបាទក៏ដូចជាទៅកាន់ amplifier ផ្សេងផ្សេងបាទដោយយើងភ្ជាប់ជាមួយនឹងខ្សែបាទខ្សែប្រភេទនេះឬមួយក៏បាទខ្សែប្រភេទនេះអាស្រ័យទៅលើ សំវិរៈអាស្រ័យទៅលើឧបករណ៍របស់បងប្អូនឧទាហរណ៍បងប្អូនចង់ភ្ជាប់ទៅ amplifier បាទទៅ amplifier បងប្អូនត្រូវប្រើខ្សែមួយនេះដោយដោតអឺដោយសកំហំនេះទៅកាន់រន្ធ input របស់ amplifier របស់បងប្អូនបាទมันមិនមែនដោតទៅ output ទេប្រយ័ត្នបញ្ច្រាស់ទៅវិខោបងប្អូនណាបាទហើយដោយតូចមួយនេះគឺយើងដោតចូលទៅក្នុង បាទពាក្យថា speaker ក៏បាន earphone ក៏បានបាទពីរនេះគឺមុខងាយវាបញ្ចេញសំឡេងមកដូចគ្នាបាទអញ្ចឹងបងប្អូនដល់ដំណឹងចូលទៅបន្ទាប់មកកតុយខ្សែរបស់វាបងប្អូនទៅមើល amplifier របស់ Baly ឬមួយក៏ JBL របស់បងប្អូនហ្នឹងគឺមានអក្សរ input បាទឬមួយក៏ line in បងប្អូនអាចយកអាហ្នឹងទៅដោតទៅហើយមួយទៀតបងប្អូនត្រូវចុចបាទបេតុង នៅលើឧបករណ៍របស់បងប្អូនអំ plify ឬមួយកបាសរបស់បងប្អូនដែលមានប៊ូតុង mode របស់វាដើម្បីឲ្យទាញសំឡេងចេញវាខ្សែនឹងទៅបានមិនមែនបាញ់ Bluetooth ចូលទៅក្នុងបាសរបស់បងប្អូនទេបាទសូមបញ្ជាក់អូខេបន្តមកទៀតបាទនេះ earphone គឺសម្រាប់ប្រកាសបាទកាសកដោបតិចកាសធម្មធម្ម បាទ headset នេះគឺសម្រាប់កាសទូរស័ព្ទបងប្អូនកុំយកអាដូចអឺអឺមិញហ្នឹងដូចអូយូសម្រាប់ទៅ speaker ហ្នឹងយកមកដាក់ចូលអាហ្នឹងអានេះសម្រាប់ប្រើជាមួយទៅកាសទូរស័ព្ទទេបន្តមកទៀតគឺបាទ mic 1 mic 2អាហ្នឹងគឺយើងអាចដាក់ជាមួយនឹង microphone ប្រភេទเอ่อ condenser បាទ condenser mic គឺយើងអាចដាក់ microphone បាន2បាទ បងប្អ <masino> ូនយកទៅជាប្រភេទមីក្រូហ្វូនខាងក្រៅបងប្អូនដតចូលឬនឹងមកបើបងប្អូនយកទៅប្រភេទមីក្រូហ្វូនបាទ FM បងប្អូនបាច់ដតអីទេបាទបាទបន្ទាប់មកទៀតគឺជារุ่น OTG OTG នេះគឺសម្រាប់ភ្ជាប់ជាមួយនឹងបាទទូរស័ព្ទឬមួយក៏កុំព្យូទ័របានដូចគ្នាតាមរយៈដោយខ្សែ USB Type C បាទ USB Type C ដែលបានដែលមាននៅក្នុងប្រអប់នឹងស្រាប់បាទនេះ បាទហើយបន្តមកចុងក្រោយបាទ charge PC ឬ Tab C អញ្ចឹងយើងអាចភ្ជាប់ sound card នេះចូលទៅជាមួយនឹងកុំព្យូទ័រចូលជាមួយទូរស័ព្ទបាទហើយនឹងសាកថ្មរុនតែមួយនេះតែម្ដងបាទអូខេផ្នែកខាងក្រោយគឺមានតែប៉ុណ្្នឹងទេបាទឥឡូវយើងទៅមើលផ្នែកខាងមុខអូខេយើងចុចប៊ូតុង power បាទនៅកណ្ដាលនេះចុចឲ្យជាប់ទៅបិទចុចឲ្យជាប់ទៅបើកបាទ បាទឥឡូវខ្ញុំរៀបរាប់ពីមុខងារវ៉ាលីមបាទខាងលើគេទី1បាទខាងឆ្វេងដៃខ្ញុំគឺវាដាក់ពាក្យថា monitor បាទ monitor ហ្នឹងគឺស្មើនឹងពាក្យថា monitor បងប្អូនណាបាទ monitor ហ្នឹងគឺសម្រាប់បញ្ជូនសំឡេងចេញទៅ speaker ចេញទៅអឺ earphone ចេញទៅ headphone បាទសម្រាប់សំឡេងចេញទៅកាសយើងហ្នឹងបាទឬមកទៅ amplifier ទៅ bass valley ដែលខ្ញុំរៀបរាប់ខាងក្រោយមិញហ្នឹងណាបាទហ្នឹងគឺ control ទៅលើរុន3នំ បាទបើយើងបើកខ្លាំងទៅវាលឺខ្លាំងហើយបាទតិចតិចអញ្ចឹងណាបាទអូខេបន្តមកទៀតនេះរីវបាទរីវហ្នឹងគឺមកពីពាក្យថា reverb បាទ reverb ហ្នឹងគឺសម័យឥឡូវគេប្រើអេកូប្រភេទ reverb នេះបាទគឺប្រភេទ digital បាទមិនមែនជាប្រភេទអេកូសេរីមុនគឺគេហៅថាប្រភេទ delay បាទអេកូសម្លេងបែបរលករលកបាទប៉ុន្តែសម័យឥឡូវ គឺគេប្រើប្រភេទអឺ echo แบบ digital គឺប្រភេទ reverb echo សម្លេងបែបខ្ទរខ្ទរបាទអញ្ចឹងបងប្អូនជឿយល់ទៅឬមួយក៏មិនតន់ជឿយល់ទៅទេបងប្អូនគួរតែមើលវីដេអូនេះឲ្យចប់សិនដើម្បីកុំឲ្យជឿយល់ទៅហើយខកម្ដងថាយល់ទៅអត់ត្រូវចិត្តបងប្អូនបាទហើយបងប្អូនអាចចូលទៅស្ដាប់បាទគុណភាពសម្លេងដែលធ្វើតេស្តផ្ទាល់ជាមួយនឹងឧបករណ៍នេះបាទ បងប្អូននឹងដឹងថាអេកូសំឡេងវាបែបយ៉ាងណាបាទហើយខ្ញុំសូមបញ្ជាក់អេកូសំឡេងបាទប្រភេទ sound card គឺខុសពីប្រភេទ mixer ប្រភេទ sound card គឺវាជាប្រភេទអឺ digital បាទ digital sound បាទសំឡេងរបស់វាគឺជាប្រភេទបាទបែប box កេះអកដងបែប studio បាទគឺមិនមែនប្រភេទ echo karaoke តាមផ្ទះ បែបរលកសម្លេងនោះទេបាទអញ្ចឹងកំឲយយល់ច្បាស់ថាយកទៅជៀងមិនឯគាត់អត់មានអេកូបាទតែប៉ិតអេកូវាគឺប្រភេទអេកូបែបរលកសម្លេងបែបខ្ទងខ្ទងបាទអូខេឥឡូវយើងបានរៀបរាប់ខាងផ្នែក volume ហើយអញ្ចឹងយើងចូលផ្នែក graphic ម្ដងបាទ graphic ទី1ខាងជើងដៃគេគេដាក់រូបបាទកាមេរ៉ានេះគឺសម្រាប់គ្រប់គ្រងទៅលើសម្លេងថតចេញ បាទតាមរយៈទុនឡាយនេះបាទឡាយ1ឡាយ2នេះបាទអញ្ចឹងបើសិនជាទូរស័ព្ទបងប្អូនបាទកម្រិតកម្លាំងអឺទៀតទៀតអូបលឺឬខោចឆោចអីបងប្អូនមិនបាច់រញទៅអស់ហ្នឹងទេបងប្អូនថតបងប្អូនអាចបន្តថយបាទត្រឹមសល់75%អីហ្នឹងទៅបាទអញ្ចឹងគឺថតសម្លេងចូលទូរស័ព្ទហ្នឹងគឺវាល្មមហើយបាទប៉ុន្តែបើសិនទូរស័ព្ទបងប្អូនប្រភេទ iPhone ប្រភេទអឺ Samsung បាយតំណើតំណើចុងក្រោយឥឡូវនេះ បាទអញ្ចឹងបងប្អូនទ្រញអស់ក៏វាអីដែរបាទដោយសារប្រភេទកម្លាំងម៉ាស៊ីនទូរស័ព្ទទាំងអស់នោះគឺវាខ្លាំងបាទសម្លេងគឺវាចាប់បានល្អហើយក៏បញ្ចេញមកវិញបានល្អដែរបាទបន្តមកទៀតគឺជា volume music music នេះយើងអាចបាញ់ Bluetooth ចូលបាទទៅក្នុងដុំហ្នឹងបាទបន្ទាប់មកយើងអាចគ្រប់គ្រងសម្លេងភ្លេងអាចចាក់ចូលហ្នឹងឲ្យលឺខ្លាំងលឺខ្សោយតាមរយៈ volume graphic music នេះបាទ តាមរយៈខ្សែក៏បានតាមរយៈ Bluetooth ក៏បានយើងអាចគ្រប់គ្រងអាច control សម្លេងនឹងបានបាទបាទបន្តមកទៀត3នេះវិញគឺវាដាក់រូបไมក្រូហ្វូននេះគឺគ្រប់គ្រងទៅលើไมក្រូហ្វូនបាទសម្លេងខ្លាំងសម្លេងខ្សោយសម្លេងស្រួយសម្លេងធ្ងន់បាទអញ្ចឹងបើសិនជាបងប្អូនបាទចង់បានសម្លេងស្រួយរុញឡើងទៅលើបងប្អូនណានេះអានេះរុញឡើងទៅលើគេដាក់ high នេះគឺស្រួយគឺគឺសម្លេងខ្ពស់បាទ high ហ្នឹង បាទឡូនេះគឺទាបទៀតនឹងគឺធ្ងន់ណាបងប្អូនណាតារុញទៅធ្ងន់ហើយបាទប៉ុន្តែជីតូទៅសម្រាប់ប្រភេទក K500 FM ខ្ញុំរីកមែនឲ្យបងប្អូនបាទយកត្រឹមលេខ15នេះបានហើយសម្លេងធ្ងន់ពួកឲ្យដោយសារไมក្រូហ្វូនបាទប្រភេទខាងខ្ញុំបំពែកមញ្ជុលនេះគឺប្រភេទស្រုပ်សម្លេងធ្ងន់បាទធ្ងន់ល្អតែវាអញ្ចឹងយើងកាត់ធ្ងន់ចਿੰងខ្លះមកដើម្បី អាយជើងតើវាលះបាទវាលះហើយជើងមួយបាសបាសធំវាកាន់តែធ្ងន់កាន់តែធ្ងន់ចឹងយើងអាចបត់អីហ្នឹងទៀតបងប្អូនណាបាទបន្ទាប់មកបាទ volume ចុងអា graphic ចុងក្រោយនេះគឺដាក់អឺ volume បាទអញ្ចឹងបាទ graphic សម្រាប់តម្លើងសម្លេង microphone ក៏ដូចជាតម្លើងសម្លេង microphone ឲ្យលឺខ្លាំងនេះខ្សោយអញ្ចឹងបើសិនជាបងប្អូនជឿងជាមួយនឹងបាសធំបាសអីបងប្អូនអាចបត់អីបាទបត់អីហ្នឹងមកកុំឲ្យវាកងបាទ បងប្អូនអាចដឡើងឬក៏បថយតាមបាស់របស់បងប្អូនបាទអាហ្នឹងវាងាយស្រួលទេបាទបន្តមកទៀតបាទប្រភេទ graphic ម្ដងបាទប្រភេទបេតុង effect បាទសំតោបាទបេតុង effect សំឡេងនេះបាទ function សំឡេងនេះគឺ KTV KTV គឺសំឡេងបែបខ្ទ orre ខ្លាំងបាទខ្ទ orre ខ្លាំងបាទបន្តែជីទូទៅខ្ញុំរីខមែនឲ្យយកក្រុម concert នេះទៅបាននេះបាទ concert នេះជ្រៀងបារស់តែម្ដងបាទ ហើយសម្រាប់បងប្អូនអ្នកដែលគាត់ចេះជ្រៀងដូចអ្នកអាជីពអ្នកជ្រៀងអខេអខកដងអីហ្នឹងបាទអ្នកដែលគាត់ track cover ហ្នឹងគាត់ប្រកបជាយក recording នេះឲ្យអានេះសម្លេង standard bass ติดอยู่តែម្ដងប៉ុន្តែអត់ស្អីមាន echo ទេបងប្អូនណាបាទប៉ុន្តែបងប្អូនយកតែជ្រៀងតាមផ្ទះយកតែជ្រៀងអីយក concert នេះទៅ echo វិលមុំបាទប៉ុន្តែមកចូល KTV វាខ្លាំងជ្រុលហើយបាទ ប៉ុន like of okay, ្តែខាងជ្រលក៏យើងអាចខនត្រូលគ្រប់គ្រងវាបានដែរអាចបន្ថយវាបានដោយសារនេះដោយ volume មួយនេះបាទអញ្ចឹងបើសិនជាបងប្អូនយក KTV បងប្អូនអាចសេរេបន្ថយដម្លើងតាម echo ដែលបងប្អូនចង់បានបាទប៉ុន្តែបើយក concert វាមកលំមឲ្យស្រាច់ឲ្យអញ្ចឹងបងប្អូនអាចបើកមកកប់ក៏បានដែរបាទហើយ recording ក៏អញ្ចឹងដែរបងប្អូនបាច់សេរេវាបាទមកកប់ៗទៅក៏បានដែរអូខេបន្តមកទៀត sell good បាទ sell good នេះគឺ អឺសម្រាប់យើងលក់ផលិតផលឡាយលក់ឡាយអីចឹងណាមានអេកូទិញបងផាត់បាទបន្ទាប់មកទៀតគឺ MC MC សម្រាប់អឺសម្លេងបែបអឺវិធីកបាទគេនិយាយវិធីកនិយាយហ្នឹងទៅបាទបន្ទាប់មកទៀតអឺមកចុះខាងនេះគឺអត់មានអីសំខាន់ទេបាទអូខេឥឡូវវីដេអូនេះមានតែប៉ុណ្្នឹងទេបាទសម្រាប់អឺបងប្អូនមានចម្ងល់អីបន្ថែមបាទអាចឆាតចុះផេកឬមកគាត់តាមលេខទូរស័ព្ទបាទនៅខាងលើនេះតែម្ដងបាទអញ្ចឹងសូមអរគុណសូមជម្រាបលា